ាព្រឹកកាផ្ទះថារឿងចេញមុខទុកចិត្តវាខ្លាំងណាស់មិនដែលខ្វះវាគ្រប់ពេលាជួបជុំមកឲ្យទៅរៀនអាលោយទៅដើរលេងម៉ូតូថ្មីចែងឯងលោយអង្គុយយំចុងឆ្នាំប្រឡងតាំងអង្គុយសុំងំទៅសុំពរពីព្រះឲ្យជួយបានជោគជ័យសង្ហាអាឡ້ອຍរកប្រពន្ធមានជាពាក់ខាងស្លាសិនកាហើយចាំនីយាយគ្មានលុយមករីរកលុយឡើងឆ្វង់រាល់ថ្ងៃមិនខ្ចីធ្វើការទីឡើងវាធ្វើមេលុយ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 ថាវាលុយលុយថាវាលុយលុយលុយអីលុយលុយអីលុយលុយអីលុយលុយលុយគ្មានទីថាអាឡ້ອຍវានៅគ្រូទាយទាយថាត្រូវធ្វើស្រែអង្គយាយទៅទាស់នឹងក្របបីគេចុះស្រែច្រូតស្រូវខ្លាច់ប្រឡាក់ស្បែកជើងបាននិយាយពីសម្បល់របស់វាវិញដូចកបីចឹងអាក្រក់ថាយើងសើចមកចេញពណ៌មាសមក